ជម្រាបសួរខ្ញុំបាទវិជ្ជាបណ្ឌិតសនសុំថ្ងៃនេះសូមចែករំលែកតកតងទៅនឹងជំងឺផ្ដាសាយក្នុងនោះខ្ញុំនឹងនិយាយ5ចំណុចទី1គឺមូលហេតុនៃជំងឺផ្ដាសាយទី2គឺតើជំងឺផ្ដាសាយអាចច្រឡំទៅនឹងជំងឺអីខ្លះនិងទី3ថាតើអ្វីដែលយើងត្រូវបារម្ភនៅពេលដែលយើងមានជំងឺផ្ដាសាយទី4តើការការពារជំងឺផ្ដាសាយមានអ្វីខ្លះទី5តើការព្យាបាលជំងឺផ្ដាសាយគេធ្វើដោយម្ដេចខ្លះជំងឺផ្ដាសាយគឺជាការរលាកផ្លូវដង្ហើមផ្នែកខាងលើហើយបណ្ដាលមកពីវីរុសច្រើនជាង200ប្រភេទអញ្ចឹងគឺច្រើនមែនទែនពេលខ្លះយើងពិបាកនឹងរាប់ប៉ុន្តែវីរុសដែលសម្បូរជាងគេគឺ Rhinovirus ដែលយើងស្គាល់ជួបសម្រាប់វីរុសផ្សេងទៀតដូចជាវីរុស CoronavirusParainfluenza virus, adenovirus, enterovirus, ហើយនឹង respiratory syncytial virus. នេះគឺជាវីរុសដែលយើងឧស្សាហ៍ជួបនៅលើអ្នកជំងឺផ្ដាសាយ ហើយជំងឺផ្ដាសាយហ្នឹងយើងអាចច្រឡំជាមួយនឹងជំងឺអីខ្លះណា វាអាចច្រឡំទៅនឹងជំងឺរលាកតោងសួតច្រឡំទៅនឹងជំងឺអាឡែស៊ីច្រឡំជាមួយនឹងជំងឺគេហៅជំងឺហឺតច្រឡំទៅនឹងជំងឺរលាកតោងសួតរ៉ាំរ៉ៃឬក៏ច្រឡំទៅនឹងជំងឺរលាកសួតឬក៏រលាកប្រហោងច្រមុះណាអញ្ចឹងហើយយើងត្រូវដឹងថាការច្រឡំគ្នានេះតើមកយើងមានការប្រុងប្រយ័ត្នជាពិសេសបើសិនជាយើងមានក្តៅខ្លួនខ្លាំងយើងមានហត់ពិបាកដកដង្ហើមឬមួយក៏យើងមានបញ្ហាឈឺសាច់ដុំខ្លាំងឬក៏យើងអស់កម្លាំងខ្លាំងហើយជាពិសេសបើសិនជាកើតទៅលើកុមារឬមួយក៏ទៅលើមនុស្សចាស់ដែលវ័យលើសពី60ឬលើសពី50ឆ្នាំអញ្ចឹងតើឲ្យលោកអ្នកទាំងអស់គ្នាប្រយ័ត្នតើធ្វើយ៉ាងម៉េចយើងអាចការពារជំងឺផ្ដាសាយបានគឺទី1គឺយើងអនាម័យដៃយើងត្រូវលាងដៃឲ្យស្អាតជាប្រចាំជាពិសេសពេលដែលយើងប៉ះកាន់របស់មួយណាមួយដែលអាចឆ្លងមកយើងទី2គឺត្រូវកណ្ដាស់ឬក៏ការខាក់ស្ដោះត្រូវមានអនាម័យយើងត្រូវខាក់ស្ដោះទៅក្នុងទូសម្រាមឬមួយក៏យើងប្រើដៃខ្ទប់មាត់នៅពេលដែលយើងកណ្ដាស់ឬក៏ក្អមហើយមួយទៀតគឺយើងត្រូវតែជៀសវាងការទៅអ្នកប៉ះពាល់ជាមួយនឹងអ្នកដែលមានជំងឺផ្ដាសាយពីព្រោះខ្លួនគាត់សម្បីតែដង្ហើមរបស់គាត់នឹងក៏យើងអាចឆ្លងមេរោគផ្ដាសាយពីគាត់ដែរអញ្ចឹងគឺសំខាន់ណាស់អនាម័យរាងកាយនឹងហើយជាពិសេសសម្រាប់កូនក្មេងនិងមនុស្សចាស់ហ្នឹងគឺចាំបាច់ណាស់ព្រោះពួកគាត់ភាពស្វមរបស់ពួកគាត់ខ្សោយអញ្ចឹងដើម្បីការពារកូនកូនរបស់លោកអ្នកពីជំងឺផ្ដាសាយគឺយើងត្រូវប្រយ័ត្នប្រយែងជាខ្លាំងបំផុតណាការព្យាបាលជំងឺផ្ដាសាយហ្នឹងត្រូវផឹកទឹកឲ្យបានគ្រប់គ្រាន់ទី2ត្រូវសម្រាកឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យរាងកាយរបស់យើងបានជាសះស្បើយបានល្អមួយទៀតគឺយើងអាចប្រើជាថ្នាំសម្រាប់បៀមបំបត្តិអាការៈឈឺកដូចជាស្ត្រាប់ស៊ីលអីយើងអាចប្រើបានឬក៏យើងប្រើជាមួយនឹងថ្នាំបន្ថយអាការៈតឹងច្រមុះដូចជាថ្នាំហ្វ្លូកូណាសោស្ព្រេឬមួយក៏ពួកអន្តីហីស្តាមីនក៏យើងអាចប្រើបានដែរសម្រាប់អ្នកជំងឺផ្ដាសាយដែលមានឈឺសាច់ដុំគាត់អាចប្រើប៉ារ៉ាសេតាមុលនៅក្នុងថ្នាំប៉ារ៉ាថ្នាំផ្ដាសាយមួយចំនួនដូចជាឌីកូសងអីវាមានលាយផ្សំជាតិប៉ារ៉ាសេតាមុលជាមួយនឹងអន្តីហីស្តាមីនអញ្ចឹងវាអាចជួយលោកអ្នកកាត់បន្ថយការតឹងច្រមុះឬក៏កាត់បន្ថយការក្តៅខ្លួននិងការឈឺខ្លួនបានហើយយើងអាចផឹកទឹកក្តៅអ៊ុនអ៊ុនហើយយើងអាចប្រើថ្នាំដែលអាចប្រើខ្លួនឯងបានណាថ
្នាំមួយចំនួនដូចជាស្នាមប្រសាយអីនឹងអត់ចាំបាច់វិជ្ជាបញ្ជាទេក៏ប៉ុន្តែធងចំណុចនេះខ្ញុំចង់និយាយមួយតាក់ទងទៅនឹងថ្នាំនឹងយើងត្រូវរៀបត្រូវលេបឲ្យបានត្រឹមត្រូវមិនមែនចេះលេបថ្នាំសាសថ្នាំអីចេះលាយលេបម្ដងមួយក្បងទេណាយើងប្រសាយតិចតួចយើងលេបម្ដងមួយក្បងគឺវាខុសហើយបើសិនជាប្រសាយវាតម្រូវការរបស់វាគឺរយៈពេល5ទៅ10ថ្ងៃអីចឹងបានវាជាសះស្បើយខ្លួនវាទោះបីជាយើងមិនលេបថ្នាំក៏ដោយក៏វាជាសះស្បើយដែរអញ្ចឹងបើសិនជាយើងអញ្ចឹងវាសម្រាប់បានតាមបាក់តេរីទេវាមិនអាចសម្រាប់ពួកវីរុសបានទេអញ្ចឹងអត់ប្រយោជន៍ទេហើយថ្នាំសាហ្នឹងវាអាចប៉ះពាល់សុខភាពយើងផងអាចប៉ះពាល់ថ្លើមអាចប៉ះពាល់តម្រងនោមយើងផងអញ្ចឹងយើងប្រយ័ត្នប្រយែងមែនតើណាហើយអាចស្មថ្នាំទៀតអញ្ចឹងថ្ងៃនេះខ្ញុំមានប៉ុណ្្នឹងទេបាទសូមអរគុណនិងសូមជម្រាបលា